สะภิกขเวโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภิกขเวโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภิกขเวโตอะระหะโตสัมมาสัมพุทธัสสะเตปะเดปะเทอเกชันเตมนุเสติสวากหึงวังกะตะปะปะโตเตปุชันเตบ่ปิดเตยรีกสัตว์ทั้ง4អង្គស្ដេចលីលាយាត្រាទៅប្រទាននឹងអមហាជនផងទាំងឡាយដើរទៅដើរមកទើបព្រះអង្គដណ្ដឹងសួររកផ្លូវទៅកាន់គិរីវង្គតបរពុតថាដូច្នេះមនាលអ្នកទាំងឡាយហើយរីផ្លូវឯណាទៅកាន់ភ្នំវង្គតបរពុតនោះទូរេនទេវនន្ទេរីអមហាជនផងទាំងឡាយស្ដាប់ព្រះបន្ទូលព្រះមហាក្សត្រហើយមកគួរអសូរករណាក្រាបទូលថាដូច្នេះបពិតក្សត្រថ្លៃប្រសើរហើយរីផ្លូវទៅកាន់ភ្នំវង្គតបរពុតនោះឆ្ងាយក្តាត់អងទេអ្នកវុតតាំងហេតុនោះអង្គព្រះអង្គមានព្រះបន្ទូលនឹងព្រះមហាសរិបុត្រតេសូត្រជាបាតព្រះគាថាដូច្នេះយតិកេជេមនុជាអន្តេអនុមេកេបដេបថេមកន្តេបដេពុច្ឆាមកហឹងវង្កតបបតោតេតេតថាអមហេបសិតវាកលូណាំងបរិទេវយងទុក្ខន្តេបដេវេតេនតេទុរេវង្កតបបតោតេភោសរិពតៈហៃបាសរិបុតតៃរីកាតថាគតនៅជាប្រវេសណ្ដោស្ដេចចេញទៅអំពីចេតដោនគរនៅប្រទាននឹងអមហាជនផងទាំងឡាយដើរទៅដើរមកដោយនៅផ្លូវជើងតូចជើងធំច្រឡំនៅជើងច្រើនក្តីក៏ព្រះអង្គមានព្រះបន្ទូលដណ្ដឹងសួរថាមនាលអ្នកទាំងឡាយហើយផ្លូវឯណាទៅកាន់ភ្នំវង្គតបរពុតនោះចូលអ្នកទាំងឡាយប្រាប់អញផងរីអមហាជនផងទាំងឡាយស្ដាប់ព្រះបន្ទូលព្រះមហាក្សត្រហើយក៏នឹមគ្នាទួញយំសួរព្រះបរមពោធិសត្វហើយទូលនៅពាក្យថាដូច្នេះបពិតសត្វថ្លៃប្រសើរហើយរីផ្លូវនឹងទៅកាន់ភ្នំវង្គតបរពុតនោះឆ្ងាយក្តាត់អងមេកាសាឧបោសោបសេសោវិវិធៈផលៈធិរិណោរុខេតិស្វារតន្ទេកាស្ដេចលីលានោះទៅសឹងដ៏មានឈើទាំងសងខាងផ្លូវនោះច្រើនដកទ្រង់នៅផ្លែផ្ការន្ទាលច្រាផ្សេងព្រះរាជកុមារទាំងពីរយល់ហើយអង្វរព្រះបិតាអុយបេះអៃដកានោហេតេអានុភាពនៃព្រះមហាក្សត្រនោះមេញរីឈើផងទាំងឡាយដកពោះក្រៃដៃដំរីឆងមណ្ឌលហេតេព្រះបារមីព្រះពោធិសត្វរីឈើទាំងនោះក៏អូនលំតូនមកទាប្រហោះហើយស្ដេចបេះអោយព្រះរាជកុមារទាំងពីរបរិភោគអីដកានួងព្រះនាងមត្រីយកជាអស្ចារ្យប្រកបដូចចំណោព្រះនាងក៏សរសើរព្រះបារមីព្រះពោធិសត្វទេអ្នកវុតតាំងហេតុនោះអង្គព្រះអង្គមានព្រះបន្ទូលនឹងព្រះមហាសរិបុត្រតេសូត្រជាបាតព្រះគាថាដូច្នេះយតិបសន្ទេបវិនេតិរិកាផលកេទេសង្ឃផលណាំងហេតុមហិឧបរោនន្ទេតិរិការោតន្ទេទារិកេតិស្វាឧបគាវិពុលាទុមាស័យមេវោអ្នកកមិត្វាឧបគាឆន្ទេទារិកេអ៊ីទាំងអច្ឆេរកាំងតិស្វាអំភោតាំងលោមហੰសនាំងសាធុការังពវត្តេនសេមន្ទីសាពៈកសោភេណាំងអច្ឆេរាំងវត្តៈលោកស្មੰអំភោតាំងលោមហੰសនាំងវេសន្តរសតេចេអ្នកស័យមេវោអ្នកតាទុមាទេភោសរិបុតៈហៃបាសរិបុតើយអៃដកានោព្រះរាជកុមារទាំងពីរត្រង់តូតឃើញព្រៃព្រឹក្សាមានផ្លែតកាលក្នុងព្រៃធំក៏ត្រង់ព្រះកន្សែងយំទាឆង់បានផ្លែឈើទាំងនោះឯព្រៃព្រឹក្សាធំមហាដូចបានឃើញព្រះរាជកុមារត្រង់ព្រះកន្សែងសោយសោកហមានចិត្តអសូរករណាក៏បង្អោនមេចុះមករកព្រះរាជកុមារទាំងពីរឯសម្ដេចព្រះរាជមត្រីដកទ្រង់នៅលក្ខណៈដ៏ព្រមទ្រង់ទូតហេតុយល់អស្ចារ្យដូច្នោះហើយក៏កើតព្រឺព្រួចលោមាទៅថ្វាយព្រះពោធិសពសាធុការថាអស្ចារ្យវៃមាលបាយមិនដែលមាននៅក្នុងโลกនេះឡើយហេតុតែដៃជាបុណ្យបារមីនៃព្រះវេស្សន្តរមហាសត្វរីឈើឯណាខ្ពស់ម៉េងក៏បង្អោនមេចុះមកឯងឥតេចេតតរៈអ្នកករតោសុវណ្ណអ្នកករិតាលោនាមៈបបតោបញ្ចយោជនានី
บอหปิดเตยรีนังสดายเกียนเนียจะไงเพลยเจงเตออัมปีเจตดอนโกโนดอพนมมวยชโมสวรรณกริตาละบอรปวดโนจงไงพรำโยอัมปีกอนติมีเรียนตีตดอพนมมวยชโมอันจวนกริบอรปวดโนจงไงพรำโยอัมปีโนตดอสรกเปียนมวยชโมตนะวัฏเนียลีตวนเดเกรียมโนจงไงพรำโยต่ออัมปีนูตดอเมตละนโกนูดอบโยยองอิเตตังรถทางเจตตระเนกระตอตังสะโยเจเนียนีหอเตธาบนังเกียนเนียจะไงเพลยเจงเตออัมปีนโกนู30โยเฮตเตเทวดาอโศการณาปริจบทตังปีปุงเงียนูแมงก็กังกังเพลไอเตียบเจ็ดสดายเดออัมปีปรึกประเฮียมลูกดอรเสียบันเตจสดายดอนเมียตเละนโกนูเตเนวตังเฮดนูฮองประอังเมียนเปรียบรรตูนังเปรียมหาสไรบทตัเทโสเจบาตประเกียธาโดยชนะสังเขปังโสปทังเยคาอนุกัมปาติริเกนคอนตติวเซเนเวเจตรัตปามุกมอนเตให้สารบทเตยรีกามหากษัตริย์ตึงบวนพระองค์สดเจงอัมปีเจตดอนโกนูดอยนเพลชงายอัมบาลนกได้เหตุแต่เทวดาอโศการณาปริจบทตึงปีปุงเงียนุมังก็กังกันเพลเอาเจ็ดฝ่ายพระมหากษัตริย์ให้สดลีเลียเจงอัมปีปรึกโลดอรเสียบันเตจสดดอนโกเจตริยองตมัดทางประกาศเซนโตสัทธาอาหารีอาทัวเอนาปมตวนประกอบบัดเปรียบไหลเอนาปมตวนเจงจบาโลเปรียบานตราเฮยพระองค์บรรทุลนังปิโคพองตั้งลายโสดสายจิอัดบัดประเกียธาดุชเนธาติเตกวนวาติเขียมอนเทียนังเจตรัตปามุกมงอิแทงเทตังเจเนปะเตียงปหูมังสะสโรเตตอนเตปิโคเกยกากสัตตึงบวนองสไดเดอร์โดยนพลชงายดรับดอนโกเจตเรโนรีกนองสรกนุสอดสังดอกสำรัดบริโบนอเรียประเจียจวนพองตั้งลายดอกเซมสามสนกประกอบในใบตึกเมียพระรัตนกอพองดอกเจริญตะตีเมียตะเลียเนกเรสไทยกันติเยสหัสานิวสันเตไอดอกกานูรีกนองเมียตละนโกในเองเมียนมหากษัตริย์เตียงประมุยเมินซอยเรศสมบัติทัดเนาเนียนโกนูเองเนียกาเปรมหากษัตริย์เตียงบวนพระองค์ตดอลเฮยสดายปมโจลตะกนองเปรียนโกนูพระองค์เลิงตะกวงเลือสลามวยในไอดอกเวียนโกนูองการโนสมได้ประเรเจมัตรีดอกจีอาเกียมเฮไซไสรถเนียงโจตะบอพองทุลีได้ใส่จะใบกัวพระบาทพระโพธิสัตว์ให้เนียงทวายบังกมมักทัดเนอขางเวียพระบรมสลานุจปัวตรองประเพียในเปรียมหากษัตริย์นุเองรีมหาจนพองตั้งลายตัวปรกได้ไสกได้เดโจตะกนองเปรียนโกนุเฮยแต่งแต่เมื่อมาประเนียงมัตรีให้สโกเจียกสตรีเมียนเละขนาดอประเสริฐให้สตรีแต่งนุกโจตทวายบังคุมเนยจะบรวาบมเรประเนียงองตามัดทางประกาศเซนโตสัทธาอาหารีอาทัวเอนาปมตนประกอบบัดเปรียบไหลเอนาปมตนเจงจบาโลเปรียบานตราให้พระองค์โสดเจบาตประเกียธานังปิโคพองตั้งลายธาเจตโยปาริกรังโสติสวาเลขณะเมกตังสุขมาลัยอายังอายาปัติกาปริเทียวไตเตวหาเหปริเยยิตวาเสวิกายรเทเนจะสัจเจมนตีอรัญญสมังปัติกาปริเทียวไตเตให้ปิโคพองตั้งลายใหญ่รีออสไตรพองตั้งลายนูมอบอมเรจิบรวาให้ตูลท่าบ่เปิดเนียงดอกเมียนบนประเสริฐเปรียเนียงครบกองเนาสรนกสกสบายไอเลเนอมิจ่าเมียนตกเอาไว้มุกเบียดเบียนอมิจ่าก็อมิจ่าเมาแต่ประบาเตียนเตอัดสปัวนึงเปียไอดอกเปรียบาทบ่เปิดสัตไตรบินและคณาประเสริฐรีเกรสุปัวสิวิกากระไดเรจรถกระไดดำไรเปียจีปวลทำไมจึงกระไดอมิจ่าตกเนาทานเอนาก็อมิจ่าสดายมกแต่พระองค์เองโดยหนุเพลปรีทมในอมิจ่าบ่เปิดเตยรีออเนี่ยนโกพองตั้งลายนูยลเปรียมหากษัตริย์ตึงบวนเปรียองปิบาตรมอยตรมองอัดผมเนี่ยดุชนอก็น้อมก็น้อมเนียตุยมยมรถตัวตู้เปรียมหากษัตริย์เตียงประมวยเมินนูรีออมหากษัตริย์เตียงประมวยเมินนุสอด
ទ្រង់ស្ដាប់អស់ពាក្យមហាជនទូលដូច្នោះហើយសឹងលើកព្រះហស្ថដាក់លើត្បូងគក់ព្រះអរាទ្រង់គ្រោះព្រះកន្សែងរត់ចូលទៅកាន់សំណាក់ព្រះពោធិសត្វមហាបុរសរត់អីដកានួងតមដ្ឋังបកាសេនតោសត្ថាអហៈរីអាធัวឯណាពុំទាន់ប្រកាសបទព្រះបល័យឯណាពុំទាន់ចេញច្បាស់លោព្រះបានត្រាស់ហើយព្រះអង្គបន្ទូលនឹងអភិក្ខុផងទាំងឡាយថាដូច្នេះតាំងទីស្វាចេតបាមកខារតិមានាឧបាកមង្គកិច្ចេនុទេវៈកុសលង្កិច្ចទេវៈអនាមយ៉ាងកិច្ចបេតាអរោកោមេសិវិនញ្ចអនាមយ៉ាងកោទេពលំមហារិជ្ជកោនិទេរដ្ឋមណ្ឌលំអនុសកោអរិទ្ធកោទីខនមីកតាំងកិច្ឆាមិទេហេបកតោអនុបត្តកោសិមង្គតិសន្តិភិក្ខុកើយអៃដកានូរីមហាជនផងនឹងស្ដេចចេតរះទាំង 60000 លុះលើព័រមានអំពីព្រះពោធិសត្វហើយក៏មនីមនីយកអោរតនៈមកថ្វាយព្រះពោធិសត្វមួយរំពេចហើយសឹងទ្រង់ព្រះកន្សែងដំអរាអសូករណាព្រះពោធិសត្វមហាបុរសរត់នឹងព្រះនាងមត្រាហើយស្ដេចលីលាមកដោយនៅព្រួយពេកក្តាត់អស់ស្ដេចចេតរះផងទាំងឡាយថ្វាយបង្គំព្រះពោធិសត្វបុរសរត់ហើយសំណេះសំណាក្រាបទូលសាកសួរថាបពិតសត្វថ្លៃប្រសើរអើយព្រះអង្គនៅសពថ្ងៃនេះសភាពឥតជំងឺដំកាត់ឬជាទុកអបសុខក្នុងព្រះតីនៃមហារាជញ្ញងមានឬមួយព្រះអង្គនៅជាសុខសប្បាយពុនរាជាទេរីស្រីសួស្ដីតែញ៉ាំងមានឬទេរីសម្ដេចព្រះវររាជមេតាបិតាឯនាយតែញ៉ាំងមានជាធិរោគាជារាមកបៀតបៀនដែលឬទេរីអ្នកស្រីពីរះនៅពួរសកលយោធាសេនាមាត្រផងទាំងឡាយនោះតែញ៉ាំងជាសុខសប្បាយឬទេរីសេនាដំរីសេនាសេសេនាពលថ្មីជើងក្រេសុពួរសិវិកាទៅព្រះអង្គទុកនៅឋានឯណាក៏ព្រះអង្គស្ដេចលីលាយាត្រាមកតែព្រះអង្គឯងដោយនៅផ្លូវឆ្ងាយដូច្នេះក្រែងសត្រូវវ័យមួយវាមកបៀតបៀនព្រះអង្គឬមួយគង់នៅជាសុខសប្បាយជាទេអដ្ឋនេសង្សថៃសហសានាំងរាជូនាំងមហាសត្តោអត្តណោអកតការនាំងកថេនតោអហៈអៃដកានោព្រះពោធិសត្វស្ដាប់ពីអស្ដេចចេតរះទាំង 60000 នោះហើយព្រះអង្គសម្ដែងថ្លែងនៅសភាពអាការៈព្រះអង្គលីលាមកនោះទ្រង់មានព្រះបន្ទូលសូត្រនៅបាតព្រះគាថាដូច្នេះកុសលាញ់ចេវៈមេសមាអថោសមាអនាមយ៉ាងអថោបេតាអរោកោមេសិវិនញ្ចអនាមយ៉ាងហង្ហេគុញ្ចរង្គតិជាងឥសាតុនតាំងរលហេវង្ឃាពាតញ្ញងសពយុធានាងសពៈសេតាំងកិជុតមង្គបណ្ឌកម្មពលៈសញ្ចនាងបភិនាងសតុបណ្ឌនាងតន្តੰសវាលវចនាងសេតាំងកេលាសសាតិសង្សសេតច្ឆន្តាំងសុផដ្ឋិយ៉ាងស្ថាបនាងសហថៃយ៉ាងអគយានាងរាជវិហាព្រាមណានាងអទាធិនាងតស្មង្មេសិវិយោគុធាបេតាចុបហតោមេណោអវរតសេមង្រិជាវង្កាំងកិច្ឆាមិបបតាំងអោកាសង្សមាជានេថាវនេយថាវសេមហសេទេហើយមហារាជើយរីសភាពជាទុកអបសុកនោះឥតអង្គឺមានឡើយមហាមិត្តើយរីស្រីសួស្ដីសឹងមានដល់អញមហាមិត្តើយប្រការមួយសោតសម្ដេចព្រះវររាជមេតាបិតានៃយើងឥតជាធិរោគាជារាមកបៀតបៀនព្រះអង្គឡើយរីអ្នកស្រីពីរះសោតសឹងឥតជំងឺដំកាត់ទេសម្លាញ់យើយរីដំណើរអញមកនេះត្បិតតែអញឲ្យដំរីបច្ច័យនាគេទាំងទៅព្រានទាំង8នាក់រីដំរីនោះសោតសំធំចម្រើនឡើងពេញកម្លាំងដ៏មានភ្លុកងោឲ្យស្ដាំហើយឆ្លៀសដឹងសារពើចម្បាំងទាំងពួងដកជាបាដំរីប្រសើរធំក្រៃអាចបុកបែនកិនញោមញីទន្ទ្រាំនៅសឹកសត្រូវផងទាំងឡាយដកមានខ្លួននុលអសដូចភ្នំកេលាបរពុតដកមានកន្ទុយនុលគេលគងរាំងកន្លងបោព្រះធរណីដកជាបាដំរីប្រសើរសំនឹងស្វេតឆាត់រាជសម្បត្តិគួជាជំនិះចំនួននៃមហាក្សត្រាធិរាជហើយមហាមិត្តើយត្បិតតែអញឲ្យដំរីបច្ច័យនាគេនេះទៅជាទានព្រានបានជាពួកអ្នកស្រីពីរះផងទាំងឡាយគេខឹងទាំងសម្ដេចព្រះវររាជបិតាក៏ទ្រង់ព្រះពីរតនឹងអញហើយបំបោះបង់អញអំពីស្រុកឲ្យទៅនៅនាភ្នំវង្គតបរពុតនោះអង្គតតរាជាណោអហង្សោអៃដកានោរីស្ដេចចេតរះទាំង 60000ស្ដាប់ព្រះបន្ទូលព្រះពោធិសត្វហើយ
ក្រាបទូលដូច្នេះស្វាកតន្ទេមហារាជអថោទេអនុរាកតាំងអ៊ីសារោសេអនុបត្តិតោយ៉ាងអ៊ីថនទេបវនេតយសកាំងភិសੰមេធុមេសੰសុទ្ធិសាលិនិមោតនាំងបរិពុញ្ជមហារាជបាហុណោណោសេអាកតោទេបពិតសត្វថ្លៃប្រសើរហើយនីដំណើរព្រះអង្គលីលាមកនេះក៏យល់ប្រសើរក្រៃពេកណាស់មិនហាក់ជាព្រះអង្គលីលាមកអំពីចម្ងាយឡើយហាក់ដូចព្រះអង្គនៅអាយមួយអន្លើនៅអស់យើងខ្ញុំបពិតមហារាជើយទោះក្រអៅជូកប្រលិតរំចង់ក្រចាប់យកមកច្រឡំនីទៅនៅទឹកឃ្មុំដកប្រកបនៅបាយទឹកពុជ្ជសាល័យបរិសុទ្ធសង្សលល្អប្រពៃដកប្រកបនេះទៅនៅសាច់ញ៉ាំភ្លាផងទាំងឡាយដកច្រើនសូមអញ្ជើញព្រះអង្គសោយរាជសម្បត្តិស្ថិតនៅនានគរនៃយើងខ្ញុំនេះក៏យើងខ្ញុំនាងព្រះបាទស្រីវេស្សន្តរបរមពោធិសត្វស្ដាប់ពាក្យអស្ដេចចេតរះទាំង60000នោះហើយព្រះអង្គមានព្រះបន្ទូលជាបាទព្រះគាថាដូច្នេះបដេកហតាំងយ៉ាងតនាងសពសៈអាគិយ៉ាងកតាំងអវរតសេមង្រិជាវង្កាំងកិឆាមិបបតាំងអកាសង្សមាជានថាវនេយថាវសេមហសេតិសមាហៃសម្លាញ់ទាំងឡាយហើយរីទ្របឯណាមិញជាទ្របទទួលភ្ញៀវក៏មហាមិត្តយកមកអោយយើងនឹងទទួលយកដែរប៉ុន្តែសម្ដេចព្រះមហាក្សត្រទ្រង់ព្រះពិរោធនឹងយើងត្រូវទៅកាន់ភ្នំវង្គតបរពុតសូមហាមិត្តណែនាំផ្លូវយើងនឹងទៅនៅភ្នំវង្គតបរពុតនួងទេរាជាណូអហង្សោអស់ស្ដេចចេតរះផងទាំងឡាយស្ដាប់ព្រះបន្ទូលព្រះពោធិសត្វហើយក្រាបបង្គំទូវិញសូត្រជាបាទព្រះគាថាដូច្នេះអិទេវតាវៈអាចសុចេតរថេរសេសភាយាវជាតាកេមិសន្តិរញ្ញោសន្តិកយាជីតងនិជាបេតងមហារាជសេវនាងរដ្ឋវឌ្ឍនាងតាំងចេតាបរិគិត្វាបេតិតាលទ្ធបច្ចយាបរិវិរិត្វានិកិឆន្តិអេវੰជានេហេខន្តិយាទេបពិតព្រះសមតិទេសត្វថ្លៃប្រសើរហើយសូមទានអម្ចាស់សោយរាជសម្បត្តិទៅនានគរយើងខ្ញុំនេះក៏យើងខ្ញុំទាំង60000នឹងទទួលព្រះបាទស្រីសិញ្ជ័យប្រាប់ឲ្យអស់អ្នកស្រីពីរះផងទាំងឡាយឲ្យគេអត់ទោសព្រះអង្គបពិតមហារាជើយរីអស់អ្នកស្រីពីរះនោះកាលបើគេដឹងជាព្រះបាទស្រីសិញ្ជ័យអត់ទោសព្រះអង្គហើយក៏អ្នកស្រីពីរះគេនឹងមកចោមរោមបំរើជាបរិវារព្រះអង្គនោះច្រើនក្តាត់អងមហាសត្តោអហៈព្រះមហាសត្វស្ដាប់ពាក្យអស្ដេចចេតរះនោះហើយព្រះអង្គមានព្រះបន្ទូលនៅអត្តបាទព្រះគាថាដូច្នេះមាវោរុជ្ជថាគមនាំងរញ្ញោសន្តិកយាជីតងនិជាបេតងមហារាជាតថានិអ៊ីសារោអជ្ជកតាហេសេវិយោពលគានេកមាជយេទេបធាងសេតុមិឆន្ទោរាជានាំងមគ្គការណាទេហើយមហាមិត្តតើចូលអ្នកទាំងឡាយស្ដាប់ពាក្យយើងនឹងសម្ដែងក្លែងប្រាប់ថាបើយើងបានទទួលសោយរាជសម្បត្តិនៅនានគរនេះហើយរីដំណៀពីប្រការនឹងកើតមានប្រកបគឺអ្នកស្រីពីរះគេនឹងត្មេះតេះឌឺយើងថាអោព្រះវេស្សន្តរហើយសោយរាជសម្បត្តិមិនស្ថិតនៅគន្លងធัวគេយល់ដូច្នោះហើយបានជាគេបំបោះបងចេញអំពីស្រុកឲ្យទៅនៅនាភ្នំវង្គតបរពុតនោះឆ្ងាយប្រការមួយហើយប្រការមួយទៀតឥឡូវនេះយល់តែគេខត់ឲ្យសោយរាជសម្បត្តិក៏សោយរាជសម្បត្តិកើហើយមហាមិត្តតើរីអស់អ្នកថានឹងទទួលព្រះបាទស្រីសញ្ជ័យឲ្យអត់ទោសឲ្យយើងនោះពង្គួរដល់អ្នកទាំងឡាយឡើយរីព្រះបាទស្រីសញ្ជ័យព្រះអង្គជាស្ដេចធំឧត្តមប្រសើរកន្លងរំលងអស់រាជប្រជាជនផងទាំងឡាយមានពិតគឺមោះអស់អ្នកស្រីពីរះផងទាំងឡាយគេខឹងហើយគេជំនុំនៅអស់នាយដំរីនាយសេងនេរតេះនេពលកាវរំនៅជនបទផងទាំងឡាយគេសម្លាប់ព្រះអង្គត្បិតតែយើងនេះឯងទៅយើងរត់មកឥឡូវនេះហើយមហាមិត្តតើថាបើដឹងព្រៃឯណាស្រណុកសុខសប្បាយចូលអ្នកទាំងឡាយប្រាប់យើងនឹងទៅនៅនីព្រៃនោះហងតតោរាជាណូអហង្សោអណ្ដាប់នោះស្ដេចចេតរះផងទាំងឡាយស្ដាប់ព្រះបន្ទូលព្រះពោធិសត្វហើយទូជាបាទព្រះគាថាសច្ចេអេសាបវត្តេនថារដ្ឋស្មੰរដ្ឋវិនេអិទេវរាជាងករេហេចេតេហេបរិវិរិតោអិធំធេតោរដ្ឋទាំងអិតោចនៈបតោមហាមេតង្ការោហេត្វាំងទេវរិជសមនុសាសិតន្តិបពិតព្រះអង្គតែងទ្រង់ធ្វើសេចក្តីចម្រើនដល់អ្នកស្រីពីរះទាំងឡាយអើយបើមានដែន
កើតឡើងក្នុងនេះកៅសូមព្រះអង្គគ្រប់គ្រងរាជសម្បត្តិនៃនគរយើងខ្ញុំនេះសឹងមានស្ដេចចេតរាទាំងឡាយមកចោមរោមជាបរិវារមួយសតដែនចេតរានេះធំទូលាយស្ដុកស្ដំបពិតសត្វថ្លៃប្រសើរហើយសូមទានគ្រប់គ្រងដើម្បីរាជសម្បត្តិជាឥសូរនៃយើងខ្ញុំហងតតវេសន្តរអហបពិតទៅរីព្រះបាទស្រីវេសន្តរបរមពោធិសត្វស្ដាប់ពីអស្ដេចចេតរាំងទាំង60000ទូលអង្វរអញ្ជើញព្រះអង្គឲ្យសោយរាជសម្បត្តិស្វេតឆ័ត្រក្រុងព្រះនគរដូច្នោះកើព្រះអង្គមានព្រះបន្ទូលដោះសារនឹងអស្ដេចចេតរាផងទាំងឡាយថាអ្នកមេឆន្ទោមេតេអធិរិច្ចសៈមនុស្សាសិតងបពជិតសៈរដ្ឋស្មាចេតពតតាសុណាធមេអតដ្ឋានសេវិយោអសពលគានេកមាចយេបពជិតសៈរដ្ឋស្មាចេតរិជេរសេសភិយងអាសមោតិយ៉ាងពេវោអសអញ្ចន្តាំងមៈការណាសេវហេភណ្ឌនញ្ចាពេវិកហោមេរជតេអថាតុកសាភណ្ឌនង្ខោរាំងសម្បហារោអនុបតកោឯកសការណង្មៃហង្ហឹងសយៈពហុកោជណោបដេកហតាំងយ៉ាងតនង្សពសៈអគិយ៉ាងកតាំងអវរតសេមង្រិជាវង្កាំងកិច្ឆាមិបបតាំងអោកាសង្សមាជានថាវនេយថាវសេមហសេតេហៃមហាមិត្តទៅបើយើងនៅសោយរាជសម្បត្តិនៅនីនគរនេះហើយសំអ្នកស្រីពីរាផងទាំងឡាយគេបពុសកយោធាសនាមាតលើកទ័ពមីដេដាជាពីពេញទាំងក្រឡាមហាប្រតិពីក្មេគ្មៀតសង្វាតមកចោមរាមមេតលៈនគរនេះប្រកាសមិនទេឡើយហើយសម្លាញ់យើយម្លោះហើយក៏វានឹងកើតជាកោឡាហរវល់ដល់ចម្បាំងប្រកាប់បច្ចៈគ្នារីអស់មនុស្សម្នាផងទាំងឡាយនោះសឹងស្លាប់ច្រើនពំខានឡើយហេតុនោះហងវាមិនកើតមកអំពីអ្នកឯណាឡើយវាកើតត្បិតតែយើងមកសោយរាជសម្បត្តិនេះឯងហេតុនេះវាមិនខ្ញុំមិនទើងនៅសោយរាជសម្បត្តិឡើយសម្លាញ់យើយថាបើសម្លាញ់អសូរករណាយើងក៏យើងសុំតែស្បៀងឆៃរៀងទៅដោយនៅផ្លូវត្បិតតែអ្នកស្រីពីរាំងគេបំបោះបង់យើងកេញចេញក៏យើងនឹងចេញទៅនៅឆាភ្នំវង្គតបរពុតនាយងអេវច្ចៈបនៈវត្វាមហាសតោអនេកបរិយាយេនយាជីតោពេរជាងនិឥឆេរីព្រះមហាសត្វព្រះអង្គនំបរិយាយនិយាយជាសណ្ដាប់ប្រាប់អស់ស្ដេចចេតរាផងទាំងឡាយនោះច្រើនហេតុតែព្រះអង្គមិនចង់នៅសោយរាជសម្បត្តិឡើយហើយអស់ស្ដេចចេតរាទាំងឡាយនោះសឹងបូជាសពសាទុការដល់មហាបុរសរត់នោះច្រើនហើយក្រានីទៅនៅកំរាយជាមចម្ប្រែព្រំបាំងនៅរនាងវាំងនោនការពារពិភាករក្សាព្រះបរមពោធិសត្វនៅនីសាលានោះអង្គបពុតតើយលុះព្រឹកប្រហៀមឡើងវិញព្រះអង្គស្ដេចលីលាតគក់ស្រង់ជំរះព្រះកេសាប្រដាប់អាត្មាអំពីព្រឹកប្រហៀមស្ដេចនៅភោជនេហាដ៏មានរសពិសាស្រេចហើយស្ដេចលីលាចេញអំពីព្រះបរមសាលាមួយអន្លើងនឹងអស់ស្ដេចចេតរាទាំងឡាយសឹងមកចោមរោមជាបរិវារអង្គព្រះបរមពោធិសត្វនឹងអស់ស្ដេចចេតរាទាំង60000ស្ដេចលីលាទៅដល់ទ្វារព្រៃភ្នំវង្គតបរពុតនោះស្ដេចសចម្ងាយ15យោជកាលអស់ស្ដេចចេតរាក្រាបទូលណែនាំផ្លូវព្រះពោធិសត្វនៅខាងមុខសឹងដ៏មានចម្ងាយផ្លូវនោះ5យោជទើបសូត្រជាបាតព្រះគាថាដូច្នេះតខេតេមយៈមេថាយៈថាកុសលាំងពតេហេសហភិរិយយនិឥឆេតតាជាអនុសាសង្សោអនុតបតកោរុតមុខាអិតោជនេកិច្ឆងមហារាជឧចោឧជាងយេនុតរោមុខោអថាតុកសេបតនទេវិពលំនេមៈបបតោនានាទុកេណាកណាំងសីតច្ឆាយ៉ាងមនោរមੰអថាកម្មੰអថាតុកសេអបកាំងនេតង្កេទុមេតៃនិមៈកុំភិរង្គិរិកុំភិរង្គពុទ្ធលោមេមច្ឆាកណាំងសបដ្ឋ័យយ៉ាងមហោតកាំងតដ្ឋានិបវត្វាត្វាសពតកេអថាតុកសេបតនទេនិក្រោធាំងមេធុវិពលំរមកេសិក្ខរេចេតាំងសីតច្ឆាយ៉ាងមនោរមੰអថាតុកសេបតនទេនាលិកាំងនាមៈបបតាំងនានាទីកណាកណាំងសេលੰពងពុរិសាយុតាំងតសៈឧត្តរពុពេអ្នកមុញ្ចលិនតោនាមៈសោសរោបណ្ឌិរីកេហេសញ្ចណោសេតសោកិនធិយេហេចសោវណੰមេខៈសង្កាសੰទុវង្ហរិតាសត្តលំសីហោវាពេសពេខៃវៈវិនៈសត្យ៉ាងវិកេហយៈបបរុកេហេស
សញ្ចនังបបរុខេហេជោភិយ៉ាងតថាបណ្ឌុសរាវេកោនេនាវណ្ណាពហុតិជាកោជន្តមុពកោជន្ទេឧតោសម្បពតេទុមេកិនត្វាករិតុគានិនទីនងបរិវានិចសោអតិសពោករណីករជាកគុធាយុតាំងពុទ្ធលោមិមិច្ឆាកណាំងសុបត្តិយ៉ាងមហោតកាំងសមញ្ចចតុរសញ្ចសាធังអបដេកន្តិយ៉ាងតសឧត្តរពពេអ្នកបណ្ណសលੰអមាពេយៈបណ្ណសលੰអមាពេត្វាអច្ឆាចរិយាយៈនិហថាតេបពិតព្រះសមតិទេផ្សត្វថ្លៃប្រសើរហើយព្រះអង្គរមើលមើលទៅភ្នំយល់ប្រកាសលោកហៅទៅភ្នំកិនធមិតបរពុតព្រះអង្គស្ដេចអំពីនោះទៅបន្តិចនឹងដល់ភ្នំមួយឈ្មោះវិបលបរពុតដមីដេះដាស់នីទៅនៅដើមឈើតូចធំទាំងពួងនោះច្រើនដកមានមេឃនោះវែងលឡាយត្រសៃសាខាបុផាសន្លឹកដកមានមលប់នោះត្រជាស្រណុកសុខសបាយមួយសតរីជោតតមាននប់ទាំងឡាយសឹងដកអាស្រ័យពំនាកនៅនីឋាននោះហងហើយព្រះអង្គរំលងអំពីនោះទៅឯទៀតព្រះអង្គនឹងបានយល់ស្ទឹងមួយឈ្មោះគេទុមេតៃនេទីដែលមានទឹកនោះជ្រៅថ្លាត្រជាស្រណុកសុខសបាយប្រាជ្ញាចោស្លែសបាយព្រមផងទាំងឡាយដកមីដេះដាជាពីពេញនេះទៅនៅត្រីផងទាំងឡាយសឹងដកធំធំហើយមានច្រាំងនោះទៀបមានកំពង់រៀបនោះស្មើមានទឹកនោះច្រើនសូមស្រង់ជំរាបព្រះវរកាយលោមព្រះរាជបុត្រព្រះរាជទេពីរួចសឹមសម្ដេចលីលាចេញអំពីនៅតូនបន្តិចនឹងបានយល់ដើមជ្រៃធំមួយដែលមានផ្លែនោះទុំក្រហមច្រារន្ទាមានអោជីរាប់ផ្អែមបីដូចទឹកឃ្មុំដែលមានទឹកនោងត្រមានមលប់នោះត្រជាស្រណុកសុខសបាយហើយអស់ម្ចាស់នឹងដល់ផ្លែជ្រៃនោះមួយអន្លើនឹងព្រះរាជបុត្រព្រះរាជទេពីនៅអង្គមួយសោតព្រះអង្គស្ដេចអំពីនោះទៅនឹងបានយល់ភ្នំមួយឈ្មោះនាលិកៈបរពុតដមីដេះដាស់ល្អប្រពៃពេញនេះទៅនៅបាក់សីផងទាំងឡាយគឺកណ្ណរីកណ្ណរាសឹងច្រៀងរួមបីដូចភ្លេងល្បែងល្បាមមាននៅសួគ៌ទេប្រលោកនៃអង្គបពិតតើយបើស្ដេចលីលាចេញអំពីជើងភ្នំនាលិកៈបរពុតដោយនៅខាងទិសឧត្តរនោះស្ដេចនឹងបានយល់ស្រះមួយលោកហៅថាមុញចលិនស្រះស្រង់ដកជាពីពេញនេះទៅនៅឈូកសឈូកច្រាលកមុតអត់បរំចង់ស្បង់កាច់ប្រលិតត្រកួនកំពីងពួយផងទាំងឡាយដកច្រើនអម្ចាស់ទូចូលទៅក្នុងកំឡុងព្រៃនោះហើយក៏នឹងបានយល់ស្មៅជើងក្រាស់សឹងដដោះជាពីពេញមានពូខ្មៅខៀវខ្ចីបីដូចផ្ទៃមហាមេឃរីស្មៅនោះសោតដោះជាពីពេញព្រៃសឹងជាលំនៅនៃរាជសីដំរីព្រៃផងទាំងឡាយមួយសោតបពិតខ្សាត់ថ្លៃប្រសើរហើយរីបាក់សៃទាំងឡាយនោះសឹងមានកំណើតពីរដងគឺជាពងហើយញោះជាកូននៅសងខាងដងព្រៃនោះសឹងដោយផ្សេងចិញ្ជ្រាវភ្ញៀវខ្ញាដែលមានសម្លេងនោះពីរផ្សេងដែលយំទុំលើឈើមានផ្លែរីស្គូស្គាយដោយរដូវអងបពិតអម្ចាស់សយរីព្រៃនោះសោតដល់ប្រកបនេះទៅនៅឈើផងមានពីរចម្ពុកមួយឈើមានផ្លែមួយឈើមានផ្កាថាបនិឯណាមួយបានទៅដល់យល់នោះហើយសឹងដកមានចិត្តនោះស្រណុកសុខសបាយពុនរាយក្រៃពេកសឹងដកមានក្លិននោះពីដក្រៃពេកនៃភ្ញីផ្កាផងទាំងឡាយអងបពិតអម្ចាស់សយស្ដេចនឹងបានយកស្ទឹងមួយដកមានទឹកនោះហូរចុះអំពីភ្នំនោះឯងអណ្ដាប់នោះស្ដេចនឹងបានយល់ស្រះពោករណីដកមានទឹកទន្លាស្នាយទឹកពេញនេះទៅនៅត្រីផងទាំងឡាយដកធំស្រះនោះសតមានមុំ4មានច្រាំងរៀបស្រណុកមានទឹកនោះដកប្រកបនេះទៅនៅក្លិនភ្ញីផ្កាផងទាំងឡាយបពិតអម្ចាស់សយបើកាលអម្ចាស់ទៅដល់ឋាននោះហើយចូលអម្ចាស់សម្រានទៅនីទៅអីជើងនៃស្រះពោករណីនោះអម្ចាស់ស្វែងរកផ្លែឈើមើមឈើទាំងឡាយសយចិញ្ចឹមជីវិតនៅនីឋាននោះឯងស្រណុកសុខសបាយមហិមាក្រៃពេយងអេវាងជាតិរីជាណោតសបណ្ណរសយោចនៈមេកៀងអចខេត្វាបពិតតើយរីអស្ដេចជាតិរៀបផងទាំងឡាយទូលបង្ហាញផ្លូវ15យោជប្រាប់ព្រះពោធិសត្វមហាបុរសរត់ស្រេចហើយដកជូនដំណើរព្រះពោធិសត្វទៅរីព្រះពោធិសត្វទ្រង់ស្ដាប់ពីអស្ដេចជាតិរៈនោះហើយក៏ស្ដេចមានព្រះបន្ទូលលីលាទៅអង្គអីដកកានូរីអស្ដេចជាតិរៈទាំង60000នោះមកពិចារណាដូច្នេះហើយភោចន្តរីជាណូហើយអស់មហាក្សត្រផងទាំងឡាយហើយបើដោយយើងគិតនេះហើយសំសត្រូវផងទាំងឡាយខ្លាចក្រែងវាតាមកធ្វើទុកធ្វើទោស
ព្រះអង្គនៅនីកំឡុងព្រៃនោះហើយព្រះមហាក្សត្រទាំង60000គិតព្រមគ្នាដូច្នោះហើយស្ដេចឲ្យជ្រើសរើសយកកូនអ្នកស្រុកចេតរៈមួយនាក់ឈ្មោះចេតបុត្រជានាគឆ្លៀខាងសិលធ្នូបាញ់មុតមេនក្វេនស្ទាត់ស្ដេចបន្ទូលផ្ដាំថាដូច្នេះហើយបាចេតបុត្រអើយថាឯងជាអ្នកឧស្សាហ៍ព្យាយាមដើរត្រាច់រង្គិតច្រវត្តទៅមកបបបាញ់មរឹកបាក់សីចូលបាយកអាសាយើងទៅនៅនាទវាព្រៃនោះហើយបាពិចារណាអីដឹងអស់សេចក្តីទោះបីឯណាមួយដើរចូលទៅក្តីទោះយក3អ្នកដំណើរថ្មើរព្រៃក្តីក៏បាពិចារណាឲ្យជាក់ខ្លាចក្រែងវាទៅធ្វើទុកធ្វើទោប្របាទស្រីវេសណ្ដងបោហពិតតើរីក្សត្រទាំង60000នោះគិតជំនុំគ្នាដូច្នោះហើយប្រើចៅចេតបុត្រអោយទៅនៅចាំរក្សាទ្វារព្រៃនោះហើយក៏វិលត្រឡប់មកកាន់ព្រះនគរអាត្មាវិញហងវេសន្តរោពេសពតតិរោកិនតិមេតនាងបតវាបោហពិតតើឯដកានោព្រះបាទស្រីវេសណ្ដស្ដេចចេញទៅមួយអន្លើនឹងអស់ព្រះរាជបុត្រព្រះរាជទេពីនោះទៅឈប់សម្រានឯដភ្នំបរពុតលុះព្រឹកប្រហៀមឡើងវិញស្ដេចលីលាឈ្មោះត្រង់ដោយទិសឧត្តរខាងជើងនៃភ្នំវិបុលបរពុតអងស្ដេចទៅគង់នាស្នេហ៍ស្ទឹងគេតុមេតៃនេទីកាលនោះមានថ្មើរព្រៃមួយមកថ្វាយសាច់ក្រៀមនឹងទឹកឃ្មុំផ្លិតព្រះអង្គសោយលោមព្រះរាជបុត្រព្រះរាជទេពីហើយព្រះអង្គស្ទាបព្រះកេសាប្រវាយកឯស្នៀតសក់មួយប្រទាននៅទៅព្រៃថ្មើរជើងហើយស្ដេចនាំព្រះរាជបុត្រព្រះរាជទេពីទៅស្រង់ទឹកបន្ទោនៅញើក្អែស្រេចហើយស្ដេចឡើងទៅគង់សម្រានបន្តិចនាមលុបជ្រៃអីដកភ្នំកិនតែមៀតស្ដេចនឹងឈងបេះផ្លែឈើសយមួយអន្លើនឹងព្រះរាជបុត្រព្រះរាជទេពីហើយស្ដេចទៅដល់ភ្នំនាលិកបរពុតស្ដេចដើរកន្លងរំលងអំពីនោះទៅដល់មុញចលិនស្រស់ស្រង់ត្រឹងមុំឧត្តរស្ដេចដើរដោយនៅព្រៃនោះកើយល់ផ្លូវចុះទៅជើងអ្នកមួយនោះហងស្ដេចដើរកន្លងអំពីនោះទៅដល់ភ្នំមួយឈ្មោះដែលជាកំណើតនៃស្ទឹងទាំងឡាយដកមានទឹកនោះហូរចុះអំរំដែដាច់ឡើយហើយព្រះអង្គដើរកំឡងរំលងអំពីនោះទៅដល់ឯភ្នែកដល់ស្រះពោករណីអងតាស្មង្ខនេសកភវនាងអនហាការាំងទើសេសេបពិតតៃឯដកានោព្រះពោធិសត្វមហាបុរសរត់វិសេសស្ដេចចូលទៅដល់ភ្នំវង្គតបរពុតនោះហើយរីបណ្ឌុកកំពល់សេលាសនៈដូចជាអាសនៈនៃសម្ដេចអមរិន្ទ្រាធិរាជដូចជាក្រឡាកំដែងនៃព្រះនាងសុជាតាក៏កើតជានិមិត្តក្តៅក្រហាយនឹងគង់នៅជាសុខសប្បាយពំបានឡើយក្សិណនោព្រះឥន្ទ្រាធិរាជក៏ជាអម្ចាស់នៃទេវតាទាំងឡាយស្ដេចព្រះចិន្តាពិចារណាអោកើតជាកោឡាហរវោអស្ចារ្យទាំងម្លេះសំជាព្រះមហាក្សត្រស្ដេចចូលទៅកាន់ព្រៃហេមពៀននេះឯងអោដូចអញគិតនេះហើយរីឋាននេះក៏គួរសមនឹងព្រះមហាក្សត្រព្រះអង្គសាងព្រះភ្នួរកានោសម្ដេចព្រះឥន្ទ្រាធិរាជតែងនឹងទ្រង់បំពេញនៅបារមីព្រះពោធិសត្វរៀងមកស្ដេចបន្ទូលហៅព្រះវិស្វកម្មទេវបុត្រថាដូច្នេះគេឆាតាតៈត្វាំងវង្កតបបតាគុឈមហេរមណីយេហេឋានេអសមៈបទាំងមាពេត្វាអេហេទេវិសកម្មងពេសេសេថាមនីលមនីលគេបុត្រទាំងឡាយចូលមនុស្សទាំងលោកហើយសាកសួរអាស្រមបុត្រនៅភ្នំវង្គតបរពុតអោយជាទីខ្សែមខ្សានក្នុងប្រទេសនៃមហារាជសោសាទុទេសម្បដេទេលោកស្មឹងអតរិទ្វាបពុតតៃរីព្រះវិស្វកម្មទេវបុត្រទូលនៅព្រះបន្ទូលស្ដេចព្រះឥន្ទ្រាធិរាជហើយឆ្លើយថាសាធុគប់អងស្រេចហើយហោះមកអំពីសូទេពលោកនៃហងទៅកាន់កំឡុងក្នុងព្រៃភ្នំវង្គតនោះហើយនិមិត្តបរមសាលានោះពីរគឺមួយជាឋានលំនៅយប់មួយជាឋានក្រសាថ្ងៃរីក្រុងចក្រមសោតដល់ប្រដាប់នេះទៅនៅឈើផងទាំងឡាយដកវិចិត្រផ្លែផ្កានោះផ្សេងដកមានប្រកបនេះទៅនៅចេកស្នែងចេកដងខ្ទេចេកកបោចេកអត្រយងចេកអំបូងចេកស្នែងពពែចេករាជសីចេកមហាថ្លៃចេកដៃនាងចេកផែចេកនួនចេកពងមិនដកមាននៅអំពើដំឡាន់អំពើក្តាមអំពើត្រែងដកប្រកបនេះទៅនៅដំឡងទៀនដំឡងទឹកដំឡងពងលលោកដំឡងពងប្រវឹកដំឡងបាសដំឡងក្រាមរមៀដំឡងដៃខ្លាដំឡងខ្យាដំឡងស្រំផ្សំនៅដំឡងស្រូវដំឡងឈាមពួនរាជពួនដំឡងឈាមពួរដំឡងជ្វាស្រេចសពគ្រប់ព្រមទាំងគ្រឿងបរិខាអ្នកបួងស្រេចហើយក៏សរសេរត្រាត្រួយធ្វើជាអក្សរាខ្លងទ្វាព្រះបរមសាលាថាដូច្នេះ
យេកេជេបបជិតុកាមាតេអ៊ីមេតនហន្តោរីជន់ទាំងឡាយឯណានីមួយមានប្រាថ្នានឹងបួសនៅឯដឋាននេះសូមឲ្យជន់អស់នោះគួរក៏បីស្បើមទទួលយកទីឋានអស់នេះចុះរួចព្រះវិស្វកម្មទេវបុត្រក៏ដេញបង្អើលនៅអស់ខ្មោចបិសាចមរឹកបាក់សៃសាហាវត្រឹងខ្នងគួរក៏បីខ្ពើមគួរក៏បីខ្ពើមខ្លាចក៏បណ្ដេញឲ្យទៅនៅនាព្រៃឆ្ងាយអំពីព្រះបរមសាលាមហាបុរសរត់អង្គសោវិសកម្មោសកដ្ឋានមេវៈតតបពុទ្ធិរីព្រះវិស្វកម្មទេវបុត្រប្រដាប់ស្រេចនៅប្រការអំបាលនោះហើយហោះផ្សងទៅកាន់សួគ៌ទេពលោកនាយងអីដឋានទៅពិមានអាត្មាវិញងមហាសតោពេឯកបតិមគ្គੰតិស្វាពបจิตតានងវេណស្ថាថានងវេណភវិសតិទេលភេតវាបពុទ្ធិអីដកានោរីព្រះមហាក្សត្រស្ដេចយល់ផ្លូវចុះទៅជើងអ្នកមួយនោះហើយព្រះអង្គគិតថាអូថានេះហើយគួរតែជាលំនៅនៃអ្នកបួសពិតប្រកបព្រះមហាក្សត្រទ្រង់រំពឹងពិចារណានៅប្រការអំបាលនោះហើយព្រះអង្គទុកសម្ដេចព្រះរាជាមត្រីទេពីនៅព្រះរាជបុត្រទាំងពីរនៅឯដកអាស្រមបទនោះហើយស្ដេចចូលទៅតែមួយព្រះអង្គឯងទ្រង់រមើលមើលយល់អសរនៅឯដកខ្លងទ្វារព្រះបរមសាលានោះកើស្ដេចទ្រង់ព្រះចិន្តាពិចារណាថាអូថានេះហើយមិននឹងគឺអ្នកឯណាឡើយគឺព្រះឥន្ទ្រាធិរាជអ្នកឯងលោកមកសម្ដាប់ឲ្យជាលំនៅអ្នកបួហងស្ដេចទ្រង់ព្រះចិន្តាពិចារណាដូច្នោះហើយក៏បើកព្រះបរមសាលាចូលទៅដាក់ព្រះខ័ននិងកៅដុនអំពីព្រះអង្គសាចេញក៏ស្ដេចផ្លាសម្ពុតបរិសុទ្ធនោះចេញហើយស្ដេចយកសម្ពុតចលក់អំចត់នោះមកទ្រង់ស្រេចហើយព្រះអង្គយកស្បែកខ្លាទាំងកញ្ចក់មកស្ពាយឈៀងឯដកស្មាខាងឆ្វេងហើយចងព្រះកេសាជួជាមណ្ឌលជាមហាឧស័យទ្រង់ឈើរសត់ក្រហមបីល្អទុំហើយស្ដេចចេញអំពីកំឡុងព្រះបរមសាលានោះមកគង់នៅនីថ្មដាឯដកព្រះបរមសាលានោះស្ដេចមានសេចក្តីបិទេត្រេកអរថាអូហោអូដូចអញគិតនេះហើយរីភ្នោះអញនេះបរិបូរខ្សែមប្រសើរពេកណាស់ក្សិននោះស្ដេចឡើងគង់លើឋានចក្រមហើយស្ដេចដើរចក្រមទៅទៀតព្រះរាជបុត្រព្រះរាជទេពីយល់អប្រពេយពោព្រះពោធិអង្គមន្ទីទេវីអកន្ត្វាសញ្ចានិត្វាមហាសត្តសបានិបតេត្វាបពុទ្ធិអៃដកានុសម្ដេចព្រះភគវតីព្រះនាងមត្រីដ៏ជាក្សត្រីមានលក្ខណៈល្អប្រពៃពេកនាងរមិលមើលយល់ព្រះមហាក្សត្រហើយព្រះនាងទ្រង់ព្រះសោកាហើយចូលទៅក្រាបនៅក្រោមព្រះបាទព្រះពរទីសត្វរាជបុត្រទាំងពីរទៅនៅនាព្រះបរមសាលាដ៏សមគួរនឹងអាត្មាទៅព្រះនាងទ្រង់នៅសម្ពុតសម្បកជើងកើតដល់អ្នកក្រមនេះទៅនៅស្បូវភ្លៀងទាំងឡាយឈៀងនៅស្បែកខ្លាទាំងក្រចកក្រវ៉ាត់ស្បូវភ្លៀងជាវត្ថពន្ធហើយចងព្រះកេសាជួជាបណ្ដួលតម្កល់ជារស័យបរិបូរស្រេចហើយទៅបួសព្រះរាជកុមារទាំងពីរឯក្រោយយ៉ងចត្តារោខន្តិយាវង្កតពពតាគុជ្ជយ៉ាងវៈសង្សូរីក្សត្រទាំង4ព្រះអង្គស្ដេចទៅសាំងព្រះភ្នោះបួសជាតបរិស័យនៅនីព្រៃភ្នំវង្គតបរពុតអណ្ដាប់នោះព្រះមត្រីទេវីក្រាបទូលបំរើព្រះពោធិសត្វថាដូច្នេះបពុតព្រះរិស័យទាំងឡាយអើយតាំងអំពីថ្ងៃនេះទៅកំបីព្រួយព្រះរាជហឫទ័យក្នុងព្រៃស្វែងរកផ្លែឈើមើមឈើឡើយចូលអម្ចាំងបន្លែងក្មេងទាំងពីរនៅនីអាស្រមបទធានាលើខ្លួនអម្ចាស់នេះឯងទៅស្វែងរកផ្លែឈើមើមឈើនាំមកចិញ្ចឹមជីវិតអ្នកទាំង3នៅឯដកអាស្រមបទនោះឯដកកានោះសម្ដេចព្រះមហាក្សត្រព្រះអង្គបន្ទូលនៅក្រិតភ្នោះនិងព្រះនាងមត្រីវិញថាហើយនាងអើយចាប់តាំងអំពីថ្ងៃនេះទៅថាបើពំជួលការកំអាលមកកាន់អញណាត្បិតតែយើងទាំងពីរនេះបានបួសជាមហាឫសីហើយនាងអើយថាស្ត្រីទាំងឡាយនោះរមែងតែងនឹងជាបន្ទិលនៃអ្នកបួសក្តាត់អង្គនាងអើយចាប់តាំងអំពីថ្ងៃនេះទៅថាបើពំជួលការកំអាលមកកាន់អញឡើយក្សិននោះសម្ដេចព្រះរាជមត្រីទទួលព្រះបន្ទូលថាសាធុសាធុព្រោះពេកអង្គមហាសត្តសៈមេតានុភាវេនៈសមន្តាតិយោចនដ្ឋានេសពេតិរិឆានិពេអញ្ញមញ្ញងមេតចិត្តតាំងបតិលៈផង្សូអៃដកានុព្រះមហាក្សត្រព្រះអង្គសង្សូតមន្តចម្រើនមេតាភាវនានៅឯដកាលនោះឯណាមញ្ញរីសត្វតិរិឆានផងទាំងឡាយអំបាលមាន
ពីដើមនោះតែនឹងបៀតបៀនគ្នាក៏ប្រែខ្វែជាមិត្តមេត្រីទៅមកកាន់គ្នាវិញបពិតទៅរីសត្វតិរិឆានផងទាំងឡាយនៅឯដឋានជុំវិញចម្ងាយ3យោជន៍ហេតុតែដោយនៅអានុភាពព្រះមហាក្សត្រចម្រើនមេត្តាភាវនាមរគាសឹងតែបណ្ដាជាមេត្រីនឹងគ្នាទៅវិញទៅមកអងមន្ទីទេវីបាវតនិវុទ្ធាបានិយ៉ាងបរិភោជនេយ៉ាងឧបតនេពេត្វាបពិតទៅរីនឹងស្រដីកិណនីសម្ដេចព្រះភគវតីមន្ត្រីបំរើនៅព្រះពោធិសត្វនោះគ្នាកាលព្រឹកប្រហៀមអរុណោតីថ្ងៃរះឡើងព្រះនាងដោះឡើងបោះអាស្រមបត់ហើយដងទឹកស្រង់ទឹកឆាន់លើកទឹកស្ទួនទៅប្រគេនព្រះមហាក្សត្រស្រេចហើយទើបព្រះនាងត្រឡប់មកវិញប្រអប់ប្រសាព្រះនាងព្រះរាជបុត្រទាំងពីរធ្វើភ័យផ្ដាំថាតាតាំងពេយបតកៈថាឲ្យស្ងួនកូនទាំងឡាយទាំងពីរហើយកុំអាលប្រហែទ្វេទៅលេងឆ្ងាយពីព្រះបាទព្រះអង្គឡើយព្រះនាងផ្ដាំដូច្នោះហើយក៏ទ្រង់ពួកនាងគ្រឹស្នាបណ្ដើចៅជាលីទៅផ្ញើនឹងព្រះមហាក្សត្រហើយទូលថាបពិតព្រះរស័យហើយកុំបីព្រះអង្គប្រហែទ្វេនឹងព្រះរាជបុត្រទាំងពីរឡើយកុំអោយទៅលេងឆ្ងាយអំពីព្រះបាទព្រះអង្គឡើយព្រះនាងទូផ្ដាំព្រះមហាក្សត្រហើយព្រះនាងយកកញ្ជើអង្រែកដងរែកដាក់លើព្រះអង្គសាព្រះហួងប្រវាកាន់ទំពក់នឹងមនីរត់ចូលទៅក្នុងព្រៃភ្នក់ក្នុងព្រៃស្វែងរកផ្លែឈើមើមឈើបានពេញកញ្ជើនាំមកដាក់នៅឯដកអាស្រមបត់នោះហើយទៅព្រះនាងពួកព្រះរាជបុត្រទាំងពីរទៅឆ្ងាយទឹកពពឹកភ្នែកស្រេចហើយព្រះនាងពួរឡើងបពិតទៅរីក្សត្រទាំង4អង្គសឹងនៅជុំគ្នាព្រះបរមសាលានោះហើយក៏សោយនៅផ្លែឈើស្រេចហើយទៅព្រះនាងបណ្ដើព្រះរាជបុត្រទាំងពីរទៅសឹងនាព្រះបរមសាលាព្រះនាងវិញអ៊ីតិមេនិយាមេនៈពេត្វាចត្តារោខន្តិយាវង្កតបបតកុជ្ជមហេសត្តៈមាសេវសង្សោបពិតទៅរីក្សត្រទាំង4ព្រះអង្គទៅសឹងនៅឯដល់ភ្នំកិនទេភ្នំវង្កត់បរពុតនោះកំសត់7ខែដោយដំណើរយើងបានស្រដីគណនានេះឯងវេណបវេកាន់ដៀងណដ្ឋិតាំងបពិតទៅអាត្មានឹងសម្ដែងថ្លែងព្រះធម៌វិសេសទេសនាព្រះមហាជាដកវេណបវេដល់ប្រដាប់ប្រដានៅព្រះគាថា57ចប់បរិបូរដោយសំគួរវេលានេះឯង